បើចង់សុកបើចង់សាមគ្គីគ្នាទៅមុខកុំជឿលើពាក្យអុចអាលជាពិសេសពាក្យអុចអាលពីសត្រូវពីអ្នកដែលចរណែនឈ្នានេះមិនថាជាប្តីប្រពន្ធមិនថាជាក្រុមគ្រួសារមិនថាជាក្រុមការងារមិនថាជាមិត្តភក្តិឬបាក់ពួកយើងពេលខ្លះមានសត្រូវមិនដឹងថាមានសត្រូវទេភ្លេចខ្លួនភ្លេចគិតហើយអ្នកណាខ្លះដែលគេចរណែនយើងក៏យើងអាចនឹងមិនដឹងដែរយ៉ាងណាអ្នកដែលចង់អុចអាលបំបែកបំបាក់យើងគេមានបំណងមិនល្អចំពោះយើងទេអាចថាគេច្រណែនអាចថាគេមិនចង់ឲ្យយើងមានកម្លាំងសាមគ្គីឬក៏គេមានចេតនាអាក្រក់ណាមួយអញ្ចឹងហើយយើងមិនត្រូវជឿលើពាក្យអុចអាលរបស់គេដោយខ្វះការពិចារណាទេជាពិសេសបើសិនជាយើងមានការសង្ស័យគ្នាត្រូវបើកចិត្តឲ្យធំទូលាយទាំងអស់គ្នាហើយសូមជួបគ្នាប្រជុំគ្នាដើម្បីនិយាយបង្ហាញហេតុផលឬក៏សួរនាំដើម្បីឲ្យសមាជិកឬក៏ភាគីណាមួយដែលជាសមាជិករបស់យើងនោះគឺគាត់បានប្រាប់អំពីហេតុផលបើសិនជាយើងទៅស្ដាប់តែមួយចំហៀងហើយយើងសម្រេចចិត្តថាបែកគ្នាថាឈ្លោះគ្នាឬក៏ញោងញាងដាក់គ្នាធ្វើបែបហ្នឹងគ្រោះថ្នាក់ឬក៏គ្រោះមហន្តរាយណាស់ហើយធ្វើបែបហ្នឹងសត្រូវមើលងាយណាស់គេមើលងាយថាយើងចាក់បានត្រចៀកសត្រចៀកស្រាលគំនិតរៈកំផែលអ្នកណាចាក់អ្នកណាបុកអ្នកណារុកយើងលឺអ្វីយើងដឹងពីទិសខាងណាមកហៅគ្នាប្រជុំសួរតើអ្នកបាននិយាយអញ្ចឹងចំពោះខ្ញុំទេតើអ្នកបានស្អប់ខ្ញុំទេតើអ្នកបានធ្វើបែបនេះចំពោះខ្ញុំទេតើអ្នកមានចេតនាយ៉ាងណាចំពោះខ្ញុំឬក៏ខ្ញុំឬសូគេនោះនិយាយថាអ្នកនិយាយអំពីខ្ញុំនិយាយអាក្រក់ពីខ្ញុំមានគំនិតមិនល្អចំពោះខ្ញុំឬថាខ្ញុំមានគំនិតមិនល្អចំពោះអ្នកតើជាការពិតដែរឬទេសូមបង្ហាញហេតុផលមកយើងបើកចិត្តបើកគំនិតបង្ហាញហេតុផលគ្នាទៅវិញទៅមកប្រាប់ហេតុផលគ្នាទៅវិញទៅមកសួរនាំហេតុផលគ្នាទៅវិញទៅមកទើបយើងរកឃើញហេតុផលពិតឬគល់ពិតទើបយើងមិនយល់ច្រឡំចំពោះគ្នាកាលណាយើងធ្វើបែបហ្នឹងទៅសត្រូវអត់ហ៊ានមើលស្រាលលើយើងទេហើយក៏រោគចំណុចបំបែកបំបាក់ចាក់យើងឲ្យខ្ចាត់ខ្ចាយមិនបានដែរ